Hey, đây nèទាំងអស់គ្នាចឹងខ្ញុំសម្រាប់ប្រហែលថ្ងៃអត់មានបានធ្វើការធ្វើងារអីទេអ្នកនរគ្នាអើយនេះជាប់មើលថែម្ដាយគាត់តែចេញពីពេទ្យណាចឹងអង្គុយយូរទៅអុកសុកពេកគាត់សម្រាកហើយចឹងខ្ញុំក៏កើតគំនិតមួយនេះកង់3 model នេះហើយនេះបានជាកង់3 model ហ្នឹងវាតម្លៃខុសគ្នាហើយកង់មានឌីសហើយអត់ឌីសមូលហេតុអីវាថ្លៃជាងគ្នាអញ្ចឹងវាមានហេតុវាមានផលរបស់វាណាអ្នកទាំងអស់គ្នាមានហេតុមានផលរបស់វាអូខេអញ្ចឹងដោយកង់3 model នេះអញ្ចឹងមួយនេះម៉ាក brand បកចៃអិនអូខេពីច្រើនបងនៅស្រុកយើងពីច្រើនក៏គាត់ស្គាល់ហើយម៉ាកចៃអិនណាម៉ាកចៃអិនហើយអានេះគឺជាប្រភេទកង់សម្រាប់ក្មេងជីទៅរៀនសក់បុកមួយមុខមួយក្រោយចឹងទៅណាមួយនេះគឺម៉ាក់ពុយសូបោមុខក្រោយចឹងទៅអូខេអញ្ចឹងសម្រាប់តម្លៃកង់ម៉ាក់ចៃអិននេះគឺសិតតែមានតម្លៃ100ជាងឡើងហើយអ្នកនរគ្នាណា100ជាងឡើងកង់ចៃអិនមួយ model នេះតម្លៃវា180ណា180ប៉ុន្តែយើងបញ្ចុះតម្លៃទេណាយើងបញ្ចុះតម្លៃសម150ទេណាដោយសារតែកង់នេះយើងអត់ទាន់បានលាងទេហើយមួយនេះយើងលក់តែ65រៀលបូម2មែនតែលក់65រៀលទេមូលហេតុអីបានលក់65រៀលតិចទៀតខ្ញុំនឹងប្រាប់ហើយមួយនេះ165ហើយមូលហេតុអីបានវាតម្លៃ165តួអីដូចគ្នាស្តៀងគ្នាអីបានថ្លៃខុសគ្នាអូខេឥឡូវយើងចូលតម្លៃទាបមុនដោយសារកង់មួយនេះគឺជាប្រភេទកង់ប្រើប្រាស់ធម្មតាសម្រាប់ក្មេងៗគាត់ជិះទៅរៀនណាបើធម្មសិក្សាទី5ទី6វិទ្យាល័យអញ្ចឹងណាតែឥឡូវក្មេងៗវិទ្យាល័យឥឡូវគេឡើងម៉ូតូអស់ហើយតែមានក្មេងៗខ្លះក៏គាត់នៅប្រើប្រាស់កង់ដែរណាអ្នកនរគ្នាខ្ញុំឃើញប្រើប្រាស់កង់ច្រើនមួយនេះតម្លៃតែ65រៀលទេបូមខាងមុខបូមខាងក្រោយមូលហេតុដែលវាមានតម្លៃទាបជាងទេគឺប្រើប្រាស់នៅវត្ថុធាតុតួដែកអ្នកនរគ្នាជាប្រភេទតួដែកអញ្ចឹងទម្ងន់វាធ្ងន់ជាងប្រភេទអស់នេះទម្ងន់វាចូល4-10គីឡូ5-10គីឡូចិត្ត20គីឡូក៏មានដែរណាប្រភេទអស់នេះណាអូខេហើយជាប្រភេទលីបគឺលីបមូលបែបនេះណាមិនមែនជាលីបចុចចេះទេណាមិនមែនជាលីបចុចចេះទេជាលីបមូលណាប្រើប្រាស់លីបមូលសងខាងចឹងមកប្រាំងប្រើប្រាស់ប្រាំងធម្មតាចឹងមកហើយនឹងកញ្ចប់ប្រាំងជាមួយនឹងខ្នងមួយទៀតដុំនៅខាងក្រោមរបស់វានេះជាប្រភេទដុំតូចទេណាវាអត់ដុំធំចេះទេវាអត់ដុំធំចេះទេណាវាជាប្រភេទដុំតូចទេចឹងកង់នេះយើងប្រើប្រាស់ធម្មតាសម្រាប់ក្មេងៗដែលគាត់អត់សូវជាមានលុយបងដែលអត់សូវជាមានថវិកាទិញរបស់ថ្លៃជូនកូនមួយនេះយកទៅប្រើអត់ទៅណាទេណាទោះតែវាធន់អត់វាធូរថ្លៃជាងគេធន់មាំនេះណាជប៉ុនណាអ្នកនរគ្នាអញ្ចឹងកង់មកទឹកជប៉ុនគឺមិនងាយទៅណាទេណាអ្នកនរគ្នាមិនងាយទៅណាទេអូខេអញ្ចឹងនេះហើយជាមូលហេតុបកវាណាដែលវាតម្លៃធូរថ្លៃទី1សំខាន់ជាងគេគឺតួដែកវត្ថុធាតុនេះគឺដែកអញ្ចឹងដែកវាធ្ងន់ណាអ្នកនរគ្នាអូខេហើយមួយនេះមិនបានតម្លៃវា150មូលហេតុអីចៃអិនគឺជាប្រភេទតួលុយញោស្រាលជាអានេះឆ្ងាយអ្នកនរគ្នាទម្ងន់វាយ៉ាងច្រើនណា11ឬ12គីឡូអស់ហើយណាប្រភេទចៃអិនណាអូខេហើយមិនបានគេមួយនេះមិនបានគេប្រើចំពោះបកសនលីនេះមិនបានគេប្រើចំពោះបកសនលីដោយសារតែមួយនេះជាប្រភេទចៃអិន Junior ហ្នឹងជាប្រភេទចៃអិនដែលគេដាក់សាក់កាដូគេដាក់កាបូបសម្រាប់ធ្វើដំណើរផ្លូវឆ្ងាយ